ពុកម៉ែបងប្អូនមិនដែលឃើញទេតយោធ្វើពីអង្គ អូ បាទ អា ញ៉ាំទឹកដូងរួចញ៉ាំតយោបានណា បាទតំណងដែរតើបងប្អូនណាបាទ ផលិតផលនេះល្អបាទបងប្អូនគ្រប់ត្រូលបាទណែអ៊ំគាត់ឃើញណែព្រួយ បាទ ចឹងគេនេះមានអារម្មណ៍មិនដែរ អូល្អខ្ញុំរកទិញអំពី3ប្រអប់យកដាំបាយសិនដាំទៅបាយហូប បាទបាទបងប្អូនណា ជាតិដូង បាទ កាន់តែផ្អែមឈ្ងុយឆ្ងាញ់ បាទឆ្ងាញ់ល្អជំរុញឲ្យមានផលិតផលអញ្ចេះឲ្យច្រើនឡើងមិនថាតយោមិនថាវត្ថុផ្សេងនេះបាទធ្វើពីវត្ថុដែលមិនប៉ះពាល់ដល់ភពផែនដីបាទល្អ ពិតជាល្អមែនទែនបាទ បាទនឹកបែបនេះបាទ ចា ក្រុមហ៊ុនណាដែរអូពីប្រទេសកម្ពុជាយើងទៀតមែនទេ បាទ ចា ល្អបាទល្អមែនបាទអរគុណច្រើន ចា បាទបងប្អូនប្រិមិត្តទាំងអស់គ្នាណាបាទមិនត្រឹមថាលោកបងប្រុសឬក៏លោកពូទេបងប្អូនទាំងអស់គ្នាបាទសូម្បីតែខ្ញុំក៏គ្រប់គ្រងនៅផលិតផលខ្មែររបស់យើងដែរបងប្អូនទាំងអស់គ្នាណាបាទគឺផលិតស៊ីយ៉ូបាទណាបាទចេញពីអង្គរបងប្អូនប្រិមិត្តទាំងអស់គ្នាណាបាទហើយណាមួយវាមិនប៉ះពាល់ដល់អីបងប្អូនទាំងអស់គ្នាបាទអឺបរិយាកាសណាបងប្អូនទាំងអស់គ្នាបាទហើយស៊ីយ៉ូនេះគឺយើងអាចបើទឹកដូងបើទឹកអីផ្សេងផ្សេងហើយគឺយើងអាចញ៉ាំបានទៀតបងប្អូនទាំងអស់គ្នាបាទគឺខ្ញុំគ្រប់គ្រងផលិតផលខ្មែរយើងបាទពិតជាល្អមែនទេបងប្អូនប្រិមិត្តទាំងអស់គ្នាបាទហើយបងប្អូនទាំងអស់គ្នាបាទជួយគ្រប់គ្រងផលិតផលខ្មែរយើងបងប្អូនទាំងអស់គ្នាបាទហើយមើលស៊ីយ៉ូចេញពីអង្គរបងប្អូនផលិតចេញពីអង្គរណាបាទហើយជាពិសេសថែមទៀតគឺយើងបានបើទឹកដូងឬក៏បើទឹកអីផ្សេងផ្សេងគឺយើងអាចហូបបានទៀតបងប្អូនល្អទេបងប្អូនទាំងអស់គ្នាណាបាទហើយខ្មែរជួយខ្មែរបាទថាជួយគ្រប់គ្រងផលិតផលខ្មែរយើងបងប្អូនទាំងអស់គ្នាណាហើយជាពិសេសថែមទៀតគឺវាមិនប៉ះពាល់ដល់សុខភាពមិនដូចជាស៊ីយ៉ូផ្លាស្ទិកបងប្អូនទាំងអស់គ្នាណាបាទហើយយើងហូបហើយយើងបោះចោលទៅបាទកប់ក្នុងដីបងប្អូនរឹបឆ្នាំក៏វាមិនរលាយទៅណាដែរបងប្អូនទាំងអស់គ្នាបាទហើយពិតជាសរសើរក្រុមហ៊ុនខ្មែរយើងបងប្អូនទាំងអស់គ្នាបាទចេះរត់ឃើញបងប្អូនណាបាទចេះផលិតស៊ីយ៉ូចេញពីអង្គរបាទធម្មជាតិរបស់យើងណាបាទអញ្ចឹងពិតជាល្អមែនទែនបាទសូមពិតជាសរសើរណាបងប្អូនទាំងអស់គ្នាបាទណាបាទហើយអំពូមីងបងប្អូនទាំងអស់គ្នាតើបងប្អូនជួយគ្រប់គ្រងទេបងប្អូនទាំងអស់គ្នាណាប៉ុន្តែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទសូមឲ្យលក់ក្នុងតម្លៃសមរម្យដូចជាស៊ីយ៉ូយើងអញ្ចឹងណាអញ្ចឹងហើយបងប្អូនខ្មែរយើងជាប្រិយខ្មែរយើងគួរតែជួយគ្រប់គ្រងបាទផលិតផលខ្មែរយើងណាបាទសូមអរគុណបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទ ទៅណាមីងហើយគេ លោកគ្រូសុំអារ៉ាឲ្យដឹកដៃខ្ញុំទៅឲ្យបងព្រុនខ្លាំងដល់លោកគ្រូ ដាក់ទៅណា ឲ្យវាដឹកដៃខ្ញុំទៅរកគេយកអូនទៅឆ្លាក់កែពួកខ្ញុំអត់លុយលោកគ្រូអើយទៅយកវាទៅនោះឲ្យមានបងប្អូនទុកវានៅហឹងនៅបងទៅបេះស្បាយដែរឲ្យខ្ញុំនៅ3នាក់អើយយកអញកូន បងប្អូនទាំងអស់គ្នាណា អូពេលកូន រួចហងកូនខ្ញុំមកពុនមកទឹកហើយលោកគ្រូតែវា បងប្រុសឈឺបាទបងប្រុសឈឺ ឈឺទៅគៀកហងអីខ្ញុំទៅគៀកបើខ្ញុំអត់លុយទៅដល់នោះសុំបងប្អូនទៅយកវាទៅពេទ្យជប៉ុននៅគ្រូវាអញ្ចឹង វាមិនវាមិន ពីមុនវាគ្រុនធម្មតាដល់ឥឡូវវិញវាខ្ញុំចាឲ្យលេបថ្នាំផ្ដាសាយផ្ដាសាយឥឡូវវាចាប់ផ្ដើមហឹងដៃហឹងជើងវា វាអញ្ចឹងតិចតិចគ្រុនឈាម ខ្លាចគ្រុនឈាមតិចក្តៅតិច ធីរ៉ាតោះនាំម៉ាក់ទៅកូន ចាក់ ចាក់ក្តៅចាក់ក្តៅហ៎ ចាវាក្តៅម្ដងវាតិចតិចឲ្យក្តៅឥឡូវឡើងក្តៅឲ្យយំមិញអត់ដេកទេវាឈឺវាថាម៉ែអើយខ្ញុំហឹងអស់ហើយតាមគៀមវាគ្រុនហ្នឹងឯងសក់ឲ្យលោកគ្រូតែឥឡូវមកទឹកថ្ងៃហ្នឹងហើយតែវាដើមមួយដល់យប់មិញនឹងវាប៉ះស្អីគេជែក បាទបងប្អូនប្រិយមិត្តទាំងអស់គ្នាណាបាទវីដេអូនេះតិចថាអត់យល់ទៅបងប្អូនទាំងអស់គ្នាណាបាទហើយធីរ៉ានេះគឺដឹកដៃម៉ែមកបាទសំច្បាប់គ្រូបាទដើម្បីនឿមបងបាទឲ្យជូនបងហ្នឹងគឺទៅពេទ្យបាទណាបាទហើយអត់មកដោយខ្លួនឯងទេបាទហើយមកសំច្បាប់គ្រូណាបាទដឹកដៃម៉ែបាទមកណាបាទដោយសារអីបងប្អូនទាំងអស់គ្នាម៉ែហ្នឹងចង់នឿមកូនបងហ្នឹងទៅពេទ្យប៉ុន្តែទៅឲ្យធីរ៉ាហ្នឹងជូនទៅបាទពីព្រោះអីបងប្អូនទាំងអស់គ្នាបាទពីព្រោះម្ដាយហ្នឹងងងឹតភ្នែកបាទមើលអត់ឃើញទេបាទហើយយកកូនបងហ្នឹងទៅអត់រួចទេបាទទៅតែឲ្យធីរ៉ាហ្នឹងជូនទៅបាទពីព្រោះធីរ៉ាបាទអត់ឈឺទេបាទអញ្ចឹងមានតែដឹកដៃម៉ែមកបាទសំស្ដាប់គ្រូដើម្បីយកបងទៅពេទ្យអញ្ចឹងណាបាទហើយបងប្អូនទាំងអស់គ្នាណាបាទហើយធីរ៉ាពិតជាឆ្លាតមែនទេបងប្អូនទាំងអស់គ្នាណាបាទចេះដឹកដៃម៉ែមកសំស្ដាប់គ្រូបានត្រឹមត្រូវបាទដើម្បីជូនបងទៅពេទ្យអញ្ចឹងណាបាទហើយនឿមម៉ែទៅដែរបាទដោយថានៅកន្លែងនោះវាមានបងមានបងមានអំប្រុសពូមីងក៏នៅកន្លែងនោះដែរទៅណាបាទពិតជាសរសើរក្មួយប្រុសធីរ៉ាមែនទេបងប្អូនបាទចេះដឹកដៃម៉ែមកសុំច្បាប់គ្រូណាបាទ។